ដើម្បីអភិវឌ្ឍប្រទេសជាតិរបស់យើងឲ្យកាន់តែមានការរីកចម្រើននិងបង្កើតជីវភាពកាន់តែសម្បូរសប្បាយជាមួយនឹងបំណងប្រាថ្នារស់នៅមានផាសុកភាពយើងទាំងអស់គ្នាត្រូវចូលរួមថែរក្សាទីក្រុងរបស់យើងឲ្យក្លាយជាទីក្រុងស្អាតមានសោភ័ណភាពសណ្តាប់ធ្នាប់មានអនាម័យនិងបរិស្ថានល្អទីក្រុងស្អាតចាប់ផ្ដើមពីយើងទាំងអស់គ្នាដើម្បីទីក្រុងស្អាតចូលយើងទាំងអស់គ្នា
ចូលរួមបង់ប្រាក់ថ្លៃសេវាប្រមូលសំរាមនិងសំណង់រឹងរាជធានីភ្នំពេញតាមរយៈអេស៊ីលីដាតនចិត្ត ATM អេស៊ីលីដាអេស៊ីលីដាអ៊ីនធឺណិតតាម App របស់ដៃគូនិងតាមភ្នាក់ងាររបស់ដៃគូជាច្រើនទៀត។